បាទហើយអ្វីបានជាលោកញ៉ាគិតថាការរៀនមានសារៈសំខាន់ការរៀនគឺជាគ្រឹះមួយដែលធ្វើឲ្យយើងសាងអ្វីទៅមុខបានហ្នឹងទោះបីជាយើងចង់ធ្វើអាគារមួយខ្ពស់ក៏ត្រូវតែយើងសាងគ្រឹះដែរចឹងឲ្យតម្លៃទៅលើការរៀនសូត្រនេះគឺមានតម្លៃខ្ពស់បំផុតត្រង់ថាវាជាគ្រឹះបាទការរៀនសូត្រគឺជាគ្រឹះដ៏មាំមួយដែលធ្វើឲ្យយើងឈានជើងទៅរកផ្លូវអីផ្សេងទៀតក៏បានដែរទាំងធ្វើ business ទាំងធ្វើការមន្ត្រីជាងអីទាំងអស់គឺចេញពីគ្រឹះមកទាំងអស់បាទបាទរៀនសូត្រខ្ពស់កាលណាល្អកាលហ្នឹងព្រោះវាគ្រឹះមាំពេលណាគឺយើងកាន់តែល្អកាលណាល្អយ៉ាងម៉េចដែរលោកអង្គាវាធ្វើឲ្យយើងឈ្មោះទិសដៅទៅខាងមុខនឹងបានដោយសារតែយើងយោងទៅលើការចេះដឹងរបស់យើងអាការចេះដឹងនេះវាជាស្ពានវាជាគ្រឹះដែលធ្វើឲ្យយើងទាំងអស់គ្នានឹងមានថ្ងៃនេះក៏ដោយសារតែការរៀនសូត្របាទលោកអញ្ញាឲ្យតម្លៃទៅលើការរៀនសូត្រនឹងគឺជាកម្រិតទី1បាទនៅក្នុងសាងសង់ជាអាគារក៏ត្រូវតែឲ្យតម្លៃទៅលើគ្រឹះបាទបាទ